អ្នកអង្គម្ចាស់ស៊ីសវត្តសិទ្ធិដែនអូដំប្រឹក្សាផ្ទាល់សម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាទាំងពីរគណៈយាងចុះសួរសុខទុក្ខប្រជាពលករនៅច្រកព្រំដែនអន្តរជាតិដងក្នុងស្រុកកំរៀងខេត្តបាត់ដំបងនៅវេលាព្រឹកថ្ងៃទី26ខែមេសាឆ្នាំ2024នេះអ្នកអង្គម្ចាស់ស៊ីសវត្តសិទ្ធិដែនអូដំប្រឹក្សាផ្ទាល់សម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាទាំងពីរគណៈនិងឯកឧត្តមសាស្ត្រាចារ្យប៉ោឈិនឡុងរួមទាំងសហការីយាងនឹងអញ្ជើញចុះសួរសុខទុក្ខប្រជាពលករនៅច្រកទ្វារព្រំដែនអន្តរជាតិដងស្ថិតនៅក្នុងឃុំបងរៀងស្រុកកំរៀងខេត្តបាត់ដំបងស្ថិតក្នុងឱកាសប្រកបដោយក្តីអំណរអ្នកអង្គម្ចាស់ស៊ីសវត្តសិទ្ធិដែនសពប្រតីជ្រះថ្លានិងសោមនស្សរីរាយយ៉ាងក្រៃលែងចំពោះវត្តមានអញ្ញាធមូលដ្ឋានមន្ត្រីកងកម្លាំងដែលប្រចាំការនៅច្រកទ្វារព្រំដែនអន្តរជាតិដងប្រជានរាជក្មេងចាស់ប្រុសស្រីប្រជាពលករនិងអាជីវករបានរួមសាមគ្គីទទួលស្វាគមន៍បដិសន្ធារកិច្ចយ៉ាងកក់ក្តៅបំផុតហើយបានសំណេះសំណាលសាកសួរសុខទុក្ខបងប្អូនប្រជានរាជនៅក្នុងតំបន់នោះប្រកបដោយសេចក្តីស្និទ្ធស្នាលនិងស្នាមញញឹមថ្លែងក្នុងពិធីសំណេះសំណាលនោះអ្នកអង្គម្ចាស់បានផ្ដាំផ្ញើឲ្យពលករចំណាក់ស្រុកទៅធ្វើការនៅប្រទេសថៃត្រូវគោរពច្បាប់ប្រទេសជាសម័យនិងច្បាប់ការងារឲ្យបានខ្ជាប់ខ្ជួនដើម្បីពង្រឹងជីវភាពគ្រួសាររៀងៗខ្លួនក្នុងឱកាសនោះដែរអ្នកអង្គម្ចាស់ស៊ីសវត្តសិទ្ធិដែនរួមទាំងក្រុមការងារនិងអ្នកស្រីចាន់នីបាននាំយកអំណោយចែកជូនដល់បងប្អូនពលករខ្មែររួមនឹងមន្ត្រីប្រចាំការមុខច្រកដងរួមមានបាយចំនួន300ប្រអប់និងទឹកសុទ្ធចំនួន150យួរក្រមាកន្សែងខ្មែរចំនួន100ក្នុងនោះអ្នកអង្គម្ចាស់បានជូនទឹកសុទ្ធចំនួន100យួរនិងថវិកា500,000រៀលព្រមទាំងក្រមាទុកជាអនុស្សាវរីយ៍ដល់បងប្អូនមន្ត្រីប្រចាំការច្រកទ្វារព្រំដែនអន្តរជាតិដងផងដែរបន្ទាប់មកអ្នកអង្គម្ចាស់រួមនឹងក្រុមការងារបានយាងនឹងអញ្ជើញបន្តចុះសួរសុខទុក្ខអាជីវករនៅក្នុងផ្សារ KOD បន្តទៀតតាំងនាមអ្នកអង្គម្ចាស់ផ្ទាល់សូមលើកហាត់ថាប្រណម្យបួងសួងដល់គុណបុណ្យព្រះរតនត្រ័យគុណកែវទាំង3រទ្ធិបារមីខ្លាំងក្លាវត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកទេវតាថែរក្សាព្រះមហានគរសូមឲ្យប្រជានរាស្ត្រគ្រប់រូបសមប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនរុងរឿងរួចចាកផុតពីរោគគៀបជាធិឬអន្តរាយផ្សេងៗដោយអានុភាពនៃគុណបុណ្យបព្វបរោះនិងទេវតាឆ្នាំថ្មីសូមជួយថែរក្សាការពារអភិបាលប្រោះព្រំបវរសួស្តីស្រីមង្គលវិបុលសុខមហាប្រសើរគ្រប់ប្រការកើតមានដល់បងប្អូនប្រជារាស្ត្រខ្មែរគ្រប់ស្រទាប់វណ្ណៈរកទទួលទានមានបានគ្រប់ក្រុមកុសាទាំងមន្ត្រីនិងប្រជារាស្ត្រមានសេចក្តីត្រេកអរយ៉ាងពន់ពេកចំពោះវត្តមានអ្នកអង្គម្ចាស់ស៊ីសវត្តសិទ្ធិដែននិងឯកឧត្តមទីប្រឹក្សាដែលជាសហការីបានយាងនិងអញ្ជើញមកដល់មូលដ្ឋានប្រជារាស្ត្រដោយផ្ទាល់និងសូមថ្លែងអំណរគុណព្រះគុណយ៉ាងជ្រាលជ្រៅចំពោះទឹកប្រទេសអណត្តិស្រឡាញ់ប្រជារាស្ត្ររបស់ព្រះអង្គហើយសូមថ្វាយប្រពរសូមអ្នកអង្គម្ចាស់មានព្រះសុខភាពល្អបរិបូរព្រះជន្មាយុយឺនយូរបន្តសកម្មភាពមនុស្សធម៌ជួយដល់ប្រជារាស្ត្របន្ថែមទៀតជាទីបញ្ចប់អ្នកអង្គម្ចាស់ស៊ីសវត្តសិទ្ធិដែនសូមផ្ដាំផ្ញើដល់បងប្អូនប្រជារាស្ត្រខ្មែរទាំងអស់សូមមានសាមគ្គីភាពភាតរភាពចេះជួយគ្នាទៅវិញទៅមករួមកម្លាំងគ្នាជាធ្លុងមួយដើម្បីចូលរួមជួយថែរក្សាការពារគេដំណែលបព្វបរោះដូនតានិងកសាងមហានគរដ៏បវរមួយនេះឲ្យបានរុងរឿងឋិតថេរជាកាលជានិច្ចនិរន្តរ៍តរៀងទៅពីខ្ញុំបាទកែវរដ្ឋាធានអឹមទូលទួអនឡាញដំបងគេនៅកម្ពុជារាយការណ៍ពិសេសចេញពីរាជធានីភ្នំពេញ The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ